You are a student, aren't you? អ្នកឯងជាសិស្សត្រូវទេមិនថាអញ្ចឹងទេនៅពេលដែលយើងសួរយើងគឺយើងសួរបញ្ជាក់បន្ថែម Yes, I am. ខ្ញុំជាសិស្ស You aren't a student, are you? អ្នកមិនមែនជាសិស្សទេមិនថាអញ្ចឹងទេ Yes, I am. ខ្ញុំជាសិស្សតែពេលដែលយើងសួរអញ្ចឹងហើយយើងពិបាកឆ្លើយយើងអាចគិតវាជារបៀប Are you a student? ហើយឆ្លើយតាមនឹងមក He is here, isn't he? គាត់នៅនឹងមិនថាអញ្ចឹងទេ No, he isn't. អត់ទេគាត់នៅនឹងឯង He isn't here, is he? គាត់នៅនឹងឯងមែនទេសំណួរទី2នេះគឺយើងអាចនិយាយថាចង់ double check តើគាត់នៅអត់ No, he isn't. អត់ទេគាត់នៅឯងយើងឆ្លើយដូចជា Is he here? អញ្ចឹង I am smart, aren't I? Yes, you are. ខ្ញុំឆ្លាតមិនថាអញ្ចឹងឯងហ្នឹងហើយអ្នកឯងឆ្លាត I'm not smart, am I? ខ្ញុំមិនឆ្លាតទេមិនថាអញ្ចឹងឯងត្រូវគិតវាដូចជា Are you smart? អញ្ចឹង Yes, you are. អ្នកឆ្លាត។